But hello, today I'm going to show you video of my mother. The chong practical of near beer, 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 check your late to sub, okay, big long west book. But I some rap card for an evening, grown the chong. I bump on check beer, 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 check, murder late to sub, gain a long west book day, man, me long, ធ្វើអីគិតអីខុសទៅនឹងឯងបាទហើយអញ្ចឹងយើងចូលទៅអនុវត្តទាំងអស់គ្នាទៅបាទអញ្ចឹងយើងចូលមកកាន់កម្មវិធី Facebook ហើយយើងរកមើលfriend របស់យើងនឹងយើងចង់បានលេខណាគេ បាទអញ្ចឹងយើងដល់រ friend របស់យើងតើយើងចង់មើលមកខោណាគេចង់យកលេខណាគេអញ្ចឹងបាទអញ្ចឹងយើងទីហោសិស្សតាមនេះចុះបាទតាំងរូបមួយសង្សារគេទេតើយើងជិះចុចមើលទៅបាទយើងអស់មកក្រោមបាទចុចលេខនេះកន្លែងនេះខ្ញុំគោះនេះបាទនេះគឺជាលេខទូរស័ព្ទបាទអញ្ចឹងរបៀបនៃការឆែកមើលលេខទូរស័ព្ទគឺយើងចុចជាបែបហ្នឹងណា បាទតាមក្រោយហើយយើងរមួយទៀតចុះមើលខ្ញុំឲ្យមើលមួយទៀតណាឡើយយើងបាទអញ្ចឹងយើងទីហោនេះមួយណានេះប្រសាទមួយអូខេចុចលើ account គេមួយមកហើយយើងអូទៅក្រោមបាទនេះឡែងតែលឡែងខ្ញុំមកដាក់ កំណត់នេះបាទនេះគឺជាលេខទូរស័ព្ធបាទអញ្ចឹងខ្ញុំឲ្យមើលទៅប៉ុណ្ណឹងសិនទេហើយសម្រាប់បងប្អូនដែលចង់ដល់រក account នៃជា friend របស់យើងបាទសូមបញ្ជាក់តើតែម្នាក់នឹងជា friend របស់យើងទើបយើងអាចមើលលេខទូរស័ព្ធគេបានណាបាទហើយវីដេអូខ្ញុំមានតែប៉ុណ្ណឹងទេហើយជាចុងក្រោយក៏សូមអរគុណ នៅការតាមដានទស្សនាហើយសូមជួយចុច subscribe ឬជួយចុច like នៅលើ channel ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងនឹងអនឡាញរបស់គ្នាបាទសូមអរគុណច្រើនសូមជម្រាបលា